បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទសូមធ្វើជាវីដេអូមួយបង្ហាញបងប្អូននៅកម្មវិធីថ្មីមួយគឺជាកម្មវិធីដែលយើងអាចរកលុយបានយ៉ាងងាយស្រួលហើយលុយដែលយើងរកបានហ្នឹងយើងអាចវេទៅក្នុងគណនី PayPal ហើយយើងអាចដកចាយនៅក្នុងស្រុកខ្មែរយើងបានយ៉ាងងាយៗផងដែរបាទកម្មវិធីនេះគឺមានភាពងាយស្រួលដែលគ្រាន់តែបងប្អូនចូលទៅក្នុងវាហើយបងប្អូនគ្រាន់តែទស្សនានៅវីដេអូកំប្លែងនានាឬក៏វីដេអូផ្លែផ្លែនានាបងប្អូនទទួលបានទឹកប្រាក់ភ្លាមពីកម្មវិធីនេះផងដែរបាទកម្មវិធីនេះគឺមានឈ្មោះថា Clipclaps បាទកម្មវិធីនេះឯងកម្មវិធី Clipclaps នេះគឺជាកម្មវិធីដែលកំពុងតែពេញនិយមខ្លាំងមែនទែននៅក្នុងពេលបច្ចុប្បន្នហ្នឹងមិនថាជាទ្វីបអាស៊ីឬក៏ទ្វីបអឺរ៉ុបទេគឺគេនិយមលេងកម្មវិធីនេះខ្លាំងមែនទែនបាទខ្ញុំបាទធ្លាប់បានលេងកម្មវិធីផ្សេងកម្មវិធីរកលុយផ្សេងណាគឺមានតែកម្មវិធីនេះទេគឺជាកម្មវិធីដែលយើងអាចរកលុយបានយ៉ាងងាយហើយវាមានភាពងាយស្រួលដែលគ្រាន់តែយើងចូលទៅមើលវីដេអូកំប្លែងទៅនោះយើងទទួលបានទឹកប្រាក់ភ្លាមពីកម្មវិធីហើយចំពោះទឹកប្រាក់ដែលនៅក្នុងកម្មវិធីនេះយើងអាចវេចូលក្នុងគណនី PayPal ហើយយើងអាចដកលុយដែលក្នុងគណនី PayPal យកមកចាយបាននៅក្នុងស្រុកខ្មែរបានយ៉ាងងាយស្រួលផងដែរបាទចំពោះគណនី PayPal នេះគឺជាគណនីមួយដែលយើងអាចទិញទំនិញបានគ្រប់ប្រភេទនៅលើមានន័យថាទំនិញនៅលើទីផ្សារអនឡាញណាយើងអាចទិញទំនិញបានគ្រប់ប្រភេទហើយសម្រាប់មិត្តយុវវ័យដែលនិយមលេងហ្គេមមួយចំនួនដូចជា PUBG, Rule ឬក៏ Mobile Legends ឬក៏ Vainglory ហ្នឹងយើងអាចរកលុយពីក្នុងកម្មវិធី Clipclaps ហើយបញ្ចូលវាទៅក្នុងកម្មវិធី PayPal បន្ទាប់មកបងប្អូនអាចយកលុយដែលយើងរកបានហ្នឹងទៅទិញមានន័យថាទៅបុកក្នុងហ្គេមយើងបានយ៉ាងងាយស្រួលបាទមានន័យថាយើងមិនបាច់ចំណាយលុយខាងក្រៅរបស់យើងដើម្បីទៅបុកនៅក្នុងហ្គេមយើងទេយើងអាចគ្រាន់តែរកលុយនៅក្នុងកម្មវិធីរកលុយតាមអនឡាញមួយចំនួនហ្នឹងអញ្ចឹងយើងអាចយកលុយដែលយើងរកបានពីក្នុងកម្មវិធីរកលុយផ្សេងហ្នឹងទៅបុកបញ្ចូលនៅក្នុងហ្គេមយើងបានយ៉ាងងាយស្រួលបាទឥឡូវយើងក៏កម្រងចាំយូរយើងចូលទៅមើលវិធីនៃការ download នៃកម្មវិធីនេះយកមកដំឡើងនៅលើទូរស័ព្ទរបស់យើងតែម្ដងបាទជំហានដំបូងដើម្បីចូលទៅ download កម្មវិធីនេះបានបងប្អូនត្រូវចូលទៅក្នុងកម្មវិធី Play Store សម្រាប់ទូរស័ព្ទ Android ហើយបើសិនបើបងប្អូនប្រើប្រាស់ជាទូរស័ព្ទ iPhone នេះបងប្អូនអាចចូលទៅក្នុងកម្មវិធី App Store បាទអញ្ចឹងយើងចូលទៅក្នុងកម្មវិធី Play Store ទាំងអស់គ្នាបាទជំហានដំបូងបងប្អូនចូលក្នុងកម្មវិធី Play Store វានឹង load ចេញមកជាផ្ទាំងលក្ខណៈបែបនេះបន្ទាប់មកបងប្អូនចូលទៅក្នុងកន្លែង search ហើយវាពាក្យថា Clipclaps បាទនេះវានឹង load ឲ្យយើងឃើញហើយ Clipclaps Cafe ហើយយើងចុចលើវាទៅបាទដោយសារតែកម្មវិធីនេះខ្ញុំបានដំឡើងវារួចហើយនៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំអញ្ចឹងយើងគ្រាន់តែចុចវា open មករួចជាការស្រេចបើសិនបើបងប្អូនមិនទាន់បានដំឡើងកម្មវិធីនេះនៅលើអេក្រង់ទូរស័ព្ទរបស់បងប្អូនទេបងប្អូនគ្រាន់តែចុចពាក្យថា get ហើយ install វាមកនោះកម្មវិធីនេះវានឹង load ចូលទៅក្នុងអេក្រង់របស់បងប្អូនភ្លាមបាទអញ្ចឹងដោយសារតែខ្ញុំបានដំឡើងរួចហើយអញ្ចឹងអត់ពិបាកទេយើងគ្រាន់តែចុចទៅលើពាក្យថា open បាទនៅពេលដែលយើងចុចទៅលើពាក្យ open វានឹង load ចេញមកនៅផ្ទាំងបែបនេះបាទអានេះមានន័យថាគឺរបៀបនៃយើងលុកចូលនៅក្នុងកម្មវិធីនេះផងដែរបាទសម្រាប់បងប្អូនដែលចង់ថាលុកចូលក្នុងកម្មវិធីនេះដោយប្រើប្រាស់ទូរស័ព្ទដៃយើងអាចចុចនៅលើពាក្យខាងលើនេះបាទថា log in by phone យើងក៏ select លើវាមកនោះវានឹង load ផ្ទាំងបែបនេះហើយយើងនឹងបំពេញលេខទូរស័ព្ទរបស់យើងទៅបាទដល់ចំពោះលេខទូរស័ព្ទយើងមិនបាច់វាពាក្យថា0ទេឧទាហរណ៍ថាបើយើងប្រើប្រាស់លេខទូរស័ព្ទ012អញ្ចឹងយើងមិនបាច់វាពាក្យថា0ទេបាទព្រោះនេះគឺជាក្បាលលេខកូដរបស់ប្រទេសយើងហើយ8855នេះអញ្ចឹង855គឺវាជំនួសឲ្យ0ហើយអញ្ចឹងឧទាហរណ៍ថាបើបងប្អូនប្រើប្រាស់លេខទូរស័ព្ទ077ឬក៏012ចុះអញ្ចឹងយើងមិនបាច់វាពាក្យ0ទេគ្រាន់វាយពាក្យ12 5 13 5 14អញ្ចឹងទៅឧទាហរណ៍លេខទូរស័ព្ទយើងអញ្ចឹងទៅ012 513 514អញ្ចឹងទៅបាទអញ្ចឹងយើងគ្រាន់តែវាពាក្យ12 513 514ជាការស្រេចបាទអញ្ចឹងមានការចុះឈ្មោះតាមមួយប្រភេទទៀតគឺតាមរយៈ Facebook បាទដោយសារតែការលេង Facebook សម័យបច្ចុប្បន្នគឺយើងសឹងតែមានគ្រប់គ្នាហើយអញ្ចឹងដើម្បីមានភាពងាយស្រួលណាយើងគ្រាន់តែចុះឈ្មោះចូលតាមរយៈ Facebook ទៅតាម
Facebook ទៅវាមានភាពងាយស្រួលជាងបាទបាទអញ្ចឹងយើងចូលមកមើលការចុះឈ្មោះតាមរយៈ Facebook ទាំងអស់គ្នាបាទសម្រាប់ការចុះឈ្មោះតាមរយៈ Facebook គឺមានភាពងាយស្រួលបាទដោយបងប្អូនបានឃើញហើយថានេះគឺជាផ្ទាំងដែលយើងអាចចុះឈ្មោះហើយចូលទៅតាមរយៈ Facebook យើងបាននៅក្នុងហ្នឹងគេដាក់ពាក្យថា Continue with Facebook បងប្អូនគាត់តែ select លើពាក្យហ្នឹងទៅបាទ select វាទៅបាទរងចាំបន្តិចសិនបាទនោះវានឹងលោតចេញជាផ្ទាំងនៅក្នុងកម្មវិធីនេះតែម្ដងបាទនេះគឺដោយសារតែកម្មវិធីនេះខ្ញុំបាន select connect វាជាមួយ Facebook រួចរាល់អស់ហើយអញ្ចឹងចំពោះបងប្អូនដែលចូលមកថ្មីបងប្អូនគ្រាន់តែចូលមកភ្លាមវានឹងបញ្ជាក់ឲ្យយើងចុចម្សារទៀតនៅលើពាក្យ Facebook ហ្នឹងអញ្ចឹងគ្រាន់តែ select លើវាហើយវានឹងលោតចេញមកផ្ទាំងដូចគ្នានេះឯងបាទដូចបងប្អូនបានឃើញហើយថានេះគឺជានីតិដែលយើងអាចរកលុយបានបងប្អូនគ្រាន់តែមើលនៅវីដេអូបាទវីដេអូមកដូចជាវីដេអូមួយនេះអញ្ចឹងវីដេអូ complain មួយនេះអញ្ចឹងយើងគ្រាន់តែមើលនៅវីដេអូហ្នឹងអញ្ចឹងទៅនោះយើងទទួលបានទឹកប្រាក់ភ្លាមបាទនេះគឺជានីតិដែលវាលោតឲ្យសម្រាប់ឲ្យយើងរកទឹកប្រាក់បានមានន័យថាបើវាលោតដល់ចំណុចនេះយើងនឹងអាចបើកបានកាដូមួយហើយកាដូនោះវាអាចមានជាទឹកប្រាក់$1 $2 $5 ឬក៏ជាខွាញ់បាទនេះគឺខွាញ់ខាងលើនេះវាអាចមានខွាញ់ចាប់ពី200ខွាញ់300ខွាញ់500ខွាញ់ឬក៏1000ខွាញ់កាដូនេះគឺយើងអាចបើកបានកាដូផ្សេងជាច្រើនបាទមានដូចជាទឹកប្រាក់ហើយនឹងខွាញ់អញ្ចឹងបងប្អូនប្រកាសជាឆ្ងល់ហើយថាយើងចុះឈ្មោះដំបូងយើងបាន$1ហើយតើយើងបាន$1ទៀតមកពីណាបាទ$1ទៀតហ្នឹងគឺគ្រាន់តែបងប្អូនបំពេញលេខកូដរបស់អ្នកណែនាំហ្នឹងបងប្អូនទទួលបាន$1ពីអ្នកណែនាំភ្លាមបាទអ្នកណែនាំគឺរូបខ្ញុំបាទហ្នឹងហើយបាទបងប្អូនអាចបំពេញលេខកូដដែលខ្ញុំបានដាក់នៅលើអេក្រង់ទូរស័ព្ទឲ្យបងប្អូនបានឃើញហ្នឹងបងប្អូនគ្រាន់តែបំពេញលេខកូដរបស់ខ្ញុំទៅនោះ account របស់ខ្ញុំនឹងផ្ទេរទឹកប្រាក់$1មកឲ្យបងប្អូនភ្លាមបាទដើម្បីបំពេញលេខកូដអ្នកណែនាំបងប្អូនគ្រាន់តែចូលក្នុងពាក្យ reward នេះបាទនេះគឺពាក្យ reward ហ្នឹងបងប្អូនចុចទៅពាក្យ reward ហ្នឹងទៅវានឹងលោតផ្ទាំងឲ្យយើងឃើញបែបនេះបន្ទាប់មកបងប្អូនចូលទៅក្នុងពាក្យ redeem បាទ redeem ហ្នឹងមកបងប្អូន select លើវាមកបាទនេះគឺជាទម្រង់នៃការបំពេញលេខកូដអ្នកណែនាំដោយបងប្អូនបានឃើញនៅលើអេក្រង់ដែលខ្ញុំបានដាក់ជូនបងប្អូននេះហើយនេះគឺជាលេខកូដដែលខ្ញុំបានណែនាំបងប្អូនបំពេញបាទគឺវាមាន8ខ្ទង់អញ្ចឹងបងប្អូនគ្រាន់តែបំពេញវាហើយបងប្អូនចុច select នៅពាក្យថា redeem នេះមកបាទនោះវានឹងលោតទឹកប្រាក់$1ចូលទៅក្នុងគណនីនៃកម្មវិធី Clipclaps នេះភ្លាមឲ្យបងប្អូនបាទអញ្ចឹងបងប្អូនទទួលបានទឹកប្រាក់$2បាទនៅទឹកប្រាក់នេះដោយសារតែខ្ញុំបានដកវាចំនួនខ្ញុំរកបាន$15ហើយអញ្ចឹងខ្ញុំដកវាចូលក្នុងគណនី PayPal ខ្ញុំរួចរាល់អស់ហើយអញ្ចឹងទឹកប្រាក់ដែលខ្ញុំរកបាននេះគឺជាទឹកប្រាក់ថ្មីបាទគឺខ្ញុំរកបាន$2.30ហើយបាទហើយនៅមានជំរើសជាច្រើនទៀតដែលយើងអាចរកលុយបាននៅក្នុងកម្មវិធីនេះផងដែរបាទគឺមានន័យថានៅពេលដែលបងប្អូននៅចង់បានទឹកប្រាក់បន្ថែមណាយើងអាច exchange មានថាយើងអាចផ្លាស់ប្ដូរពីខွាញ់ហ្នឹងទៅជាទឹកប្រាក់បានដោយគ្រាន់តែយើងចុច select លើខွាញ់ហ្នឹងមកវានឹងលោតផ្ទាំងឲ្យយើងឃើញថាយើងអាច exchange បានហើយមានន័យថាវានឹងលោតបង្ហាញឲ្យយើងឃើញថាតើកាក់ប៉ុន្មានដែលយើងអាចដូរជាសាច់ប្រាក់បានបាទមានន័យថាឥឡូវនេះវាលោតមកឃើញថា special discount នេះគឺវាមាន event ណាវាថា event របស់យើងមានវាបញ្ចុះតម្លៃឲ្យយើងដូរណាជាទូទៅនៅដូរជាទូទៅយើងអាចដូរបាន1500ខွាញ់ដូរបានតែ10សេនទេតែថ្ងៃនេះគឺវា discount ឲ្យយើងគឺ3000ខွាញ់បាទគឺ3000ខွាញ់នេះគឺកម្មវិធីនេះ discount ឲ្យយើងគឺយើងអាចដូរបាន30សេនបាទ30សេនមានតែ3កាក់អញ្ចឹងយើងអាចដូរបានអញ្ចឹងដោយសារតែខွាញ់របស់ខ្ញុំនេះខ្ញុំទើបតែនឹងដូរវាឲ្យថ្មីទេអញ្ចឹងខ្ញុំអត់ទាន់គ្រប់លក្ខខណ្ឌក្នុងការដូរបានទៀតទេអញ្ចឹងខ្ញុំអត់ទាន់ដូរបានជាសាច់ប្រាក់បានទេនៅពេលដែលខ្ញុំរកខွាញ់មកខ្ញុំទៅតាមការមើលវីដេអូនឹងច្រើនដងទៅខ្ញុំអាចបើកកាដូបានជាខွាញ់បន្ថែមទៀតនោះខ្ញុំបាទនឹងអាចយកខွាញ់ហ្នឹងមកដូរជាសាច់ប្រាក់នេះបានហើយផងហើយឥឡូវយើងចេញទៅវិញសិនបន្ទាប់ពីយើងចេញទៅវិញមកបងប្អូនអាចឃើញនៅលើផ្ទាំងនេះគឺយើងអាចមើលវីដេអូរកលុយបានផ្សេងទៀតហើយយើងអាចចូលទៅក្នុងកន្លែងបាទកន្លែង revert នេះបាទកន្លែង revert នេះពេលយើងចុចពាក្យ revert វាលោតឲ្យយើងឃើញបែបនេះនេះគឺជាកាដូដែលយើងអាចដូរបានន័យថាយើងគ្រាន់តែបើកកាដូនេះមកវាអាចលោតចេញជាខွាញ់ឲ្យយើងឬក៏លោតចេញជា
chia tập bạc ở dương ai bị $1 thì họ bây giờ sầm nắng ai $1 như thế tại bây giờ ở sầm nắng tới ai lột trên mọi con để khoan như thế bạn chẳng nó pe cho nó như hái dương châu mà đo hàng cào này bà hàng cào này cứ chịu vẹt sần sầm một tụ dương sần sầm một tụ dạng đổi đây bà bom ôn sờ lại lừa bịa lại máu lại ní cứ vẽ sần sầm tụ bà ní phần tụ bọc nhóm ban phẩm buồn hai bản thân là dương cục đo mà thấy cục lẹ khăn bọc vía đó viên đằng ao dương câu cạn bên đây thao dương câu cạn một đón dương bà dương sầm nắng dương ai cho tôi ban tập bạ $1 bà dương ao sầm nắng chứ ai cho tôi ban tập bạ ở 50 sen mà hay miên cả lại sen tiết là cái lại ní cứ lại nhờ son sầm nắng vô tập bạ $10 bản thân là dương cục lẹ khăn vía dương ai chờ cục lẹ khăn gọi cho lên nâng môi máu bản thân cục lẹ khăn bao cái cứ bình tụ 150 bình tụ nó dương ai bạc bàn mà đòn lấy bình tụ bọc nhóm cứ ban tay 25 bình tụ thì chắc chăm trâu tay sẵn xong bình tụ ở ban 125 bình tụ đầm bay bạc vô tập bạc $10 bà cho nói ní bản thân là dương sầm nắng á dương ai bạc ban tập bạc $10 phim mà tại bây giờ ọt sầm nắng thế dương bạc ban tập bạc bà cho nói ní cứ tại mà sen đấy bà tại mà sen đấy lại ní cứ phèm sen này bây giờ ọt sầm nắng bà hay mình kháng cao như tiết mà cứ mình chia củ pong Amazon đội bóng ôn màn chỉ đẹp sao hỏi thà Amazon cứ chia ti xa tầm nín online để thông một phốt là lượt hiệp hội lúc đại bởi vì ti tăng nơi thả đột nằm ở đây và sau này dương ba máu chỉ từ xong một tụ ban máu dương ban ở lại những cái 10 bình tụ và dương từ xong một tụ ban 10 bình tụ nếu dương ai co ca lại những ban một đòn và chia sừng nang bao dương á nhưng co máu ban $10 này cupon nướng chẳng những ai vô lui không cupon thì tinh tầm nín như lượt ti xa online là bao giờ Amazon ban group p bạn chẳng vì mình thiệp nghi sưu mình tên không ca lên cả một tí này đây còn này dương mơ video sóc và dương ai miên ở cả song sầm nang rồi còn miên ở cả hờ ai độ tập bạc bàn phòng đại bạn chẳng nhìn tranh từ bình máu miên trán miên là chỉ sạch bạc $10 chỉ còn lại câu vô ở 500k này khôi những bạn mình làm việc tràn mình tên và sau này dương sầm nang ai cọc bàn đời bạn chẳng như dương sạc bạc cả đầu mà bác lại cứ lại bạc cả đầu dương sạc bạc mất thang cả đầu bao giếng với ai dương bạc ban bầm an bà dương select lượt bia open máu bà đồn chạm mình tách sấn bà ní cả đầu bao nhiêu nói ngày ní khi nhau mà xây mình dầm nàng đích trong bạc bàn tài hà sập khoảnh này bà chẳng dương ban hà sập khoảnh vì máu bằng khơi hỏi tha cứ vì bắt đầu dương hà sập khoảnh hay vì nâng mình thay mà dương nâng cái lại khoảnh này còn lại bạn chẳng nên mà chấm nói chết đại dương ai sẽ lôi bạn đôi khi bản dương ai cho thôn lại special này bản special bom bồn select là vì máu bà đôi bom bồn mà khơi sạp hỏi ní cứ chỉ tập bạc $7 16 sen đại tập bạc ní nhau mà toàn là tụi bàn thì còn tái tập bạc ta dương bàn một pina tập bạc ní cứ bàn một pi ca invite friend là bao dương là trong Facebook cứ friend là bao dương trong Facebook á và sân dương invite quạt trâu mà lên trong cảm thi này đấy rồi có dương invite lịch câu đại dương bàn nhà tại quạt nó về là quạt lấy quạt bằng pin lịch câu bao dương nút dương là tụi bàn tập bạc bằng time chấm nón $10 bà cho nói như khi ta cái bàn mình chẹp làm dương hay ta invite friend to get $10 bản thân mà dương invite friend ở cột chấm nón bằng kế dương ai tụi bàn tập bạc $10 phim bị không cảm thì clip clap này phong đại bạn cái invite cái mình phim nghi số còn là bom ôn chốt lừa bịa xe này mà chốt bịa lừa xe này mà bom ôn đừng khơi tiếng hàng cao bay này bom ôn ai invite friend từ tam dạng Facebook tam dạng Messenger rồi tam message bảo dương rồi tam dạng mò này cứ bom ôn ai copy link bom ôn có select lừa bịa mò đằng máu bà vì đằng load khơi nhà dương hỏi bom ôn ai copy link nhà từ không cảm thi nào mỗi không cảm thi từ sắp đại bảo dương nâng những ai nhà tam Messenger Telegram rồi có tam email ai tầm bay ai mất phẹt bảo dương để quạt ta cảm thi đôi khi nó có trộm một lên cảm thi clip clap này chẳng dương tôi bàn tất cả $10 phim bạn chẳng như tranh nhiều vinh máu chẳng cho mình vài hồi hết nhưng mà toàn vài tê bà chúng phụ bom ôn đã toàn vài bom ôn của tụi invite friend tới để bây giờ bom ôn invite friend lúc lấy code bom ôn load cho tụi nó bằng hai mất phẹt bom ôn bàn khơi bà đôi chị hỏi chúng phụ cảm thi nít đôi chị tâm đang hỏi bát anh trắng chấm phu video nick chấm ba xong mình chọc tâm năng hai ba chấm phu ở bom ôn đài
មានចម្ងល់ឬក៏អត់ទាន់ច្បាស់ណាបងប្អូនអាច comment សួរខ្ញុំនៅខាងក្រោមបានព្រោះថាខ្ញុំបាទនឹងឆ្លើយតបទៅបងប្អូនភ្លាមរាល់សំណួររបស់បងប្អូនដែលបានសួររបស់មករកខ្ញុំបាទហើយខ្ញុំសូមបញ្ជាក់ជាចុងក្រោយថាចំពោះកម្មវិធី Clipclaps នេះផងដែរគឺបងប្អូនអាចដកលុយពីកម្មវិធីនេះមកចាយនៅក្នុងស្រុកខ្មែររបស់យើងបានភ្លាមគឺយើងអត់មានបញ្ហាឬក៏ខ្លាចថាលេងក៏លេងទៅតែលុយក៏អត់ដឹងដកទៅណាណាអញ្ចឹងនៅពេលបងប្អូនរកលុយបានកាន់តែច្រើនបងប្អូនអាចដកលុយពីកម្មវិធីនេះមកចាយនៅក្នុងស្រុកខ្មែរដោយគ្រាន់តែវេលុយពីក្នុងកម្មវិធីនេះចូលក្នុង wallet PayPal បងប្អូនទទួលបានទឹកប្រាក់ភ្លាមហើយយើងអាចដកមកចាយនៅក្នុងស្រុកខ្មែរយើងបានភ្លាមផងដែរបាទហើយចំពោះបងប្អូនដែលមានបញ្ហាបំពេញលេខកូដបងប្អូនអត់ដឹងថាបំពេញលេខកូដចូលទៅក្នុងដើម្បីទទួលបានទឹកប្រាក់$1ហ្នឹងបំពេញមកពីណាហ្នឹងបងប្អូនអាចបំពេញលេខកូដដែលខ្ញុំបានដាក់នៅខាងក្រៅហ្នឹងដែលបងប្អូនបង្ហាញបងប្អូនហ្នឹងបងប្អូនក៏ចុចពាក្យ redeem ដែលខ្ញុំបានបង្ហាញវគ្គមុនហ្នឹងបងប្អូនបំពេញលេខកូដជួយបំពេញលេខកូដដែលខ្ញុំបានដាក់ឲ្យបងប្អូននេះគឺលេខកូដអ្នកណែនាំហ្នឹងបងប្អូនទទួលបានទឹកប្រាក់$1ភ្លាមផងដែរបាទអញ្ចឹងជាចុងក្រោយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែតាមដានវីដេអូរបស់រូបខ្ញុំបាទសូមអរគុណសូមគោរពលា